បាទអរគុណណាស់ប្រិមិត្តទូរទស្សនិកជនការប្រកួតសិតទី3ក៏ចូលមកដល់បន្ទាប់ពីបញ្ចប់សិតទី2សិតទី2នោះគឺខាងភ្នំពេញក៏ឈ្នះ25-19ពិន្ទុរបស់ស្វាយរៀងចេះតែខោចទៅក្រោមហើយចាំមើលមើលថាតើសិតនេះស្វាយរៀងគាត់អាចយកឈ្នះមួយសិតបានទេដើម្បីបន្តដង្ហើមទៅកាន់សិតទី4ជាបន្តទៀតបើសិនជាអត់ទេគឺថាបាយបាយ license ហៀត្រឹមនេះហើយបងប្អូនប្រិមិត្តទស្សនិកជនឥឡូវនេះការប្រកួតចាប់ផ្ដើមហើយបាទចូលថ្នាក់របស់សុផុនកន្លែងនេះប៉ះឲ្យរុនសុកជារុនសុកជាទះខ្សែត្រង់ចេញក្រៅកន្លះម៉ែត្រចេញក្រៅបាត់ហើយបាទតិចសិតនេះស្វាយរៀងគាត់យកវិញទៅបងប្អូនបងប្អូនចង់ឲ្យស្វាយរៀងយកវិញអត់បាទបើចង់ជួយ share ម្នាក់មួយបាទមិនមែនខ្ញុំឲ្យទេបងប្អូនណាសមត្ថភាពកីឡាករបាទបើគាត់ប្រកែគាត់ល្អគាត់អាចយកបានហើយបើសិនបើគាត់មិនសហការគ្នាបានល្អទេបាទចំណាត់ថ្នាក់លេខ3គឺបានទៅលើស្នងការភ្នំពេញហើយឥឡូវនេះសេវាចេញពីកីឡាករយុនខេមរៈបាទចូលថ្នាក់របស់តុលាឲ្យឆ្វេងដឹកណាស់អូយត្រូវលោកគ្រូខិនសុភ័ក្របាទមន្ត្រីអាជ្ញាកណ្ដាលទី1ឲ្យបាល់បាញ់វិញបាទគូក្រោយបងប្អូនណាគឺជាការជួបគ្នានៅវគ្គផ្ដាច់ព្រាត់វិសាខាជាមួយនឹងបញ្ជាការដ្ឋានអង្គរៈហើយបន្ទាប់ពីគូនេះគឺមានតារាចម្រៀងជីវិតគាត់មកច្រៀងដើម្បីបំពេអារម្មណ៍ពុកម៉ែបងប្អូននៅសាលផ្ទាល់ពេជ្រសុផាន់ចូលត្រូវរបស់សវណ្ណរាប្រាក់ជូលេឲ្យផែនរ៉ូរុញមកខាងក្រោយចេញបាត់ហើយបាទប្រាក់ជូលេគាត់ប៉ះអត់ល្អឲ្យទៅផែនរ៉ូបាទបាទទស្សនការប្រកួតជាបន្តបាទសេវាចេញពីច័ន្ទវាសនាបាទ Superstar របស់ស្នងការភ្នំពេញចូលថ្នាក់របស់ប៊ុនដុល្លារឲ្យឆ្វេងផេនរ៉ូផេនរ៉ូបាទវាយអញ្ចឹងមកបានហ្វេនគាត់ហូរខ្លះបាទស្ងាត់ស្ងាត់ពេកបាទហ្វេនអត់មានបាទកន្លែងស្រែកទេអញ្ចឹងដាក់ភឹងហ្វេនហ្វេនគាត់ហូរតែលេងស្ងាត់បាទបានតែលេងស្ងាត់ចាញ់ហើយបាល់បាទលេងតរៀងឡូឡាបន្តិចបាទលើសវាមកហើយបាទជួកញ្ញាំសុផុនប៉ះឲ្យសុជាសុជាទៅក្រោយបាទទូលបាំងទៅក្រោយបាទបងប្អូនយើងកុំភ្លេចជួយ share ទាំងអស់គ្នាមិនថា fan របស់ស្នងការភ្នំពេញមិនថា fan របស់ស្វាយរៀងទេ share ឲ្យបានច្រើនច្រើនបងប្អូនណាបាទលើសវ៉ាចេញពីអុករដ្ឋាអុករដ្ឋាបាទទៅហើយបាទចូលថ្នាក់បាទប៉ះឲ្យផេនរ៉ូយកបានឲ្យច័ន្ទវាសនាច័ន្ទវាសនាបាទសេវាចេញពីបាទទៅហើយបាទចូលថ្នាក់ប៉ះឲ្យផេនរ៉ូផេនរ៉ូសបាទលេងសេវាទៅហើយបាទសេវាចេញពីរុនសុកជាបាទលើសេវាចេញពីបាទកីឡាករ Penrose ប៉ះឲ្យណែបាទយកបានប៉ះឲ្យ Penro Penro មកគ្រាប់នេះបាទលើសេវាចេញពីបាទ4ដុល្លារចូលថ្នាក់ប៉ះឲ្យរុនសុកជាណែបាទរុនសុកជាបាទលើសេវាចេញពីកីឡាករពេជ្រសុផុនបាទចូលថ្នាក់សវណ្ណរាឲ្យផេនរ៉ូមកគ្រាប់ទៀតបាទបន្ទុកបានទៅខាងស្វាយរៀង7-6សេតនេះប្រសិនបើស្វាយរៀងគាត់អត់ទៅបានជ័យជំនះទេចំណាត់ថ្នាក់លេខ3គឺបានទៅលើស្នងការភ្នំពេញហើយបាទដូច្នេះក្រុមទាំងពីរខិតខំប្រឹងប្រែងបាទសេវាចេញពីប្រាហ្វូលបាទចូលថ្នាក់បាទប៉ះឲ្យណែបាទកីឡាករផលផានិតបាទសមាជិកពីកីឡាករផលផានិតបាទផានិតទៅឲ្យផានិតបាទចូលថ្នាក់បាទប៉ះឲ្យប្រាក់ឈឺលេងបាទប៉ះបាំងចេញទៅខាងក្រៅបាទចូលកញ្ញាឈ្មោះឱកាសណាពីកីឡាករយុនខេមរៈយុនខេមរៈបាទសេវាចេញពីកីឡាករយុនខេមរៈប្រិមិត្តខេមរៈផ្ទះសេវាស្ទើបអបសាសាចូលថ្នាក់របស់ Penrose បាទឲ្យ Penrose Penrose ទូបាំងមកខាងក្រោយចូលដៃរបស់វីរៈអោច័ន្ទវាសនាច័ន្ទវាសនាណែបាទទាញទៅមិនមានឧបសគ្គទេបាទសម្រាប់ច័ន្ទវាសនាបាទសេវាចេញពីកីឡាករយុនខេមរៈខេមរៈបាទចេញក្រៅបាត់ទៅហើយបាទចូលថ្នាក់ផេណូបាទផេណូគាត់អុកមកក្របមិញមិនស្អាតមែនទេរូបភាពយឺតៗកន្លែងនេះបាទសេវាចេញពីកីឡាករជុកសោភាចូលថ្នាក់ចនវីរៈប៉ះឲ្យស្ដាំរុនសុកជារុនសុកជាអូយបាទចេញក្រៅបាត់ទៅហើយសុកជាពិន្ទុបានទៅខាងស្វាយរៀងហើយបាទសូមសម្រាប់បន្តិចសិនពីខាងស្នងការភ្នំពេញបាទយើងមិនយ៉ាងម៉ាសិតនេះបាទអរគុណអ្នកប្រិមិត្តជាក្នុងឱកាសសម្រាប់ចែករីនេះដែរក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភផ្នែកមុខពីកម្មវិធីគឺស្រាបៀរកែងស្វឹកអបអរសាទរសមិទ្ធផលលំដាប់ពិភពលោករសជាតិលំដាប់ពិភពលោកស្រាបៀរកែងស្វឹកឈ្នះមេដាយកម្រិតពិភពលោកឆ្នាំ2026ពីមុង Selection កម្មវិធីដ៏ពិសេសថ្ងៃនេះនាំបញ្ជូនដោយ Gangsberg ឆ្ងាញ់លើសពីស្រាបៀរធម្មតា Gangsberg បានចូលរួមជាមួយបាល់ទះ The League ជារៀងរាល់ឆ្នាំគឺជាកម្មវិធីដ៏ធំប្រចាំឆ្នាំតែម្ដងបាទប្រិមិត្តពុកម៉ែបងប្អូន Gangsberg គាត់ឧបត្ថម្ភបាទក្នុងកម្មវិធី The League នេះគឺដើម្បីបង្កើតឲ្យមានព្រឹត្តិការណ៍ធំៗបាទដូចជា Gangsberg មើលបាល់ទះជាដើមអញ្ចឹងទៅណាបងប្អូនណាបាទលើសមាជិកពីជុកសោភាបាទចូលថ្នាក់របស់ជន់វីរៈប៉ះឲ្យអត់ទេខុសដៃបាត់ទៅហើយបាទខេមរៈខេមរៈចាក់ខុសដៃបាទសិតនេះប្រិមិត្តសិតនេះបាទប្រហែលជាអាចបាទអាចបាទខាងស្វាយរៀង បាទសេវាចេញពីឥន្ទ្រីពិឃាតឌូកអតីតកីឡាកររបស់កងពលធំអន្តរាគមន៍លេខ3ចូលត្រកវីរៈប៉ះឲ្យឆ្វេងច័ន្ទវាសនាច័ន្ទវាសនាអុកមកក្របមកក្របពោពេញដោយទម្ងន់តែម្ដងបាទសេវាចេញពីវេសនាបន្ទុក10 12បាទត្រូវការតែ2គ្រាប់បន្ថែមទៅទេដើម្បីតាមសមាស្វ័យរៀងបាទចូលថ្នាក់របស់សមារ៉ាអោយតុលាចូលថ្នាក់អូយវេសនាវេសនាគាត់បាទជ្រែងឲ្យឡង់ត្រូវហើយជ្រែងឲ្យឡង់ត្រូវហើយប៉ុន្តែបែរជាភ្លេចថ្នាក់ទៅខាងក្រៅវិញបាទលើនេះសេវាចេញពីកីឡាករប្រាក់ជូលេងប្រាក់ជូលេងបញ្ចូលកញ្ញាំសុផុនប៉ះឲ្យសុកជាអត់ផ្ទះខ្សែត្រង់សុកជាពិន្ទុ11 13បាទ11 13ចូលថ្នាក់របស់តារាអោយតុលាណែលេងហើយស្វ័យរៀងបាទតុលាបាទលើសវ៉ាចេញពីកីឡាករ Penrose Penrose បាទចូលថ្នាក់អោយសុផនជាប់បាំងណែនឥឡូវនេះហ្វេនហ្វេនរបស់ស្វាយរៀងកំពុងតែស្រែកហូបផ្ដល់កម្លាំងចិត្តទៅដល់ក្រុមរបស់ខ្លួន15 11អាចទេសិតនេះស្វាយរៀងគាត់យកហើយសិតក្រោយស្វាយរៀងទៀត5សិតតែម្ដងបាទចាំមើលទាំងអស់គ្នាចេញក្រៅបាត់ទៅហើយ Penrose បាទ Penrose ក៏បានលើកដៃសុំទោសទៅកាន់មិត្តរួមក្រុមថាសុំទោស sorry បាទសញ្ជាតិអាមេរិកបាទលើសវ៉ាចេញពីរុនសុកជាសុកជាទៅឲ្យសុកជាចូលថ្នាក់អើយតុលាជាប់បាំងរបស់សវណ្ណាយកបានឲ្យ Penrose Penrose ចូលរុនសុកជាមួយបាញ់បណ្ដោលឲ្យច័ន្ទវិស្រាបោះទម្លាក់ចូលថ្នាក់សវណ្ណាអាកាសយកពិន្ទុបាទសូមចាប់បន្តិចសិនបាទសូមចាប់បន្តិចសិនបាទចាប់ជន់ខ្សែឬក៏ចាប់លើអ្វីបាទមើលអត់តាន់ទេបាទការតវ៉ារបស់ស្វាយរៀងបាញ់បាញ់ឌូកបាទគាត់ប្រាប់ឲ្យចាប់តែម្ដងបាទឌូកនៅលើទីលានបាទនេះបងប្អូនណាបាទគឺជាបាទទិដ្ឋភាពបាទហ្វេនហ្វេនរបស់យើងកំពុងតែបាទស្រែកទះដៃហូបាទលើនេះវីដេអូ challenge គឺបានបដល់ហើយបាទជន់ខ្សែឬក៏មិនជន់ណែជន់ខ្សែហើយបាទជន់ខ្សែហើយដូច្នេះពិន្ទុបានទៅខាងស្នងការនគរបាលខេត្តស្វាយរៀង16 12គម្លាតដាច់4ពិន្ទុដែរបាទក្រែលដែរបងប្អូនបាទលើរួចរាល់ហើយកញ្ចែរបស់លោកខិនសុភ័ក្រនឹងបន្លឺឡើងបាទលើសេវាចេញពីបាទកីឡាករបាទតុលាចូលថ្នាក់របស់ច័ន្ទវាសនាប៉ះឲ្យពេជ្រសុផុនអូយឌុកកន្លែងនេះបាល់ចេញទៅហើយបាទដូចបាទពាក្យចាស់ចាស់គាត់និយាយថាវាយទៅឲ្យត្រូវមនុស្សយកហើយបាយមិនដកខ្លួនអត់តាន់ទេឌុកបាទគាត់ដកអត់តាន់បាទអញ្ចឹងបាទឲ្យត្រូវមនុស្សយកហើយបងប្អូនចូលថ្នាក់របស់តុលាឲ្យ Penro ចូលថ្នាក់ប៉ះឲ្យស្ដាមច័ន្ទវាសនាចូលកញ្ញាំដកឲ្យស្ដាមជូដុកជុកសភាអូយចេញក្រៅឲ្យជុកសភាអន្ត្រីពីខេតុក ឥន្ទ្រីពិឃាតលោកបាទឥឡូវសវ៉ាចេញពីកីឡាករពេជ្រសុផុនបាទចូលថ្នាក់សវ៉ារ៉ាណារ៉ូឲ្យឆ្វេងផេនរ៉ូផេនរ៉ូបាទពិន្ទុ17 14បាទសេវាចេញពីកីឡាករប្រាហ្វូលប៉ោងប៉ោងប្រាហ្វូលបាទចេញក្រៅបាត់ទៅហើយបាទពិន្ទុនាំមុខ17ទល់នឹង15នេះមិនសុវត្ថិភាពទេបាទដូច្នេះកីឡាករប្រឹងប្រែងទាំងអស់គ្នាបាទមិនថាស្នងការភ្នំពេញមិនថាស្វាយរៀងបាទផលប៉ានីតបាទជោគកញ្ញាំឌូកដកមកឡើងឲ្យឌូកឌូកផ្ទះពីលើពីលើណាបាទឥន្ទ្រីពិឃាតឌូកបាទកីឡាករសេរីចាស់បាទបាល់នេះរៀងចូលទៅហើយប៉ុន្តែមិនធ្វើឲ្យឌូកគាត់អាចបាក់ដាច់បានបាទសេវាចេញពីកីឡាករសួនចាន់រ៉ូពិន្ទុ18 15ចូលកញ្ញាំរបស់ច័ន្ទវិស្នារាសីកៅឲ្យរុនសុកជាបែកបាំងរបស់ឌូកទៅខាងក្រៅហើយពិន្ទុ16 18បាទត្រូវការពីពិន្ទុបន្ថែមទៀតដើម្បីតាមស្មើបាទលើសេវាទៅឲ្យប្រិមិត្តបាទចូលអត់ទេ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 បាទសេវាចេញពីកីឡាករបាទដឹកចូលថ្នាក់វីរៈឲ្យរុនសុកជាចូលថ្នាក់ឌូកន្លែងនេះផេនរ៉ូបាទទាញមកកណ្ដាលវិញបុនតូឡាវាយអត់ត្រូវដៃទេវាយអត់ត្រូវដៃទេកន្លែងនេះប៉ុន្តែអាចទះយកពិន្ទុបានរូបភាពយឺតយឺតបាទចូលថ្នាក់របស់ឌូប៉ើងបាទផេនរ៉ូគាត់កាយមកកណ្ដាលវិញអូយប៉ះដៃបន្តិចបាទតូឡាឥឡូវនេះឡើង20ហើយ20 16បាទសេវាចេញពីឥន្ទ្រីពីឃាតឌូកអត់ឆ្លងទេអត់ឆ្លងទេពិន្ទុ17 20បាទសេវាចេញពីច័ន្ទវិស្នាបាទចូលថ្នាក់ណាហេនរ៉ូបាទសេវាចេញពីផេតសំដៅពីប្រាក់ជូលេងចូលថ្នាក់សុផុនឲ្យឆ្វេងរុនសុកជាអូចេញក្រៅបាត់ទៀតហើយបាទសុំតវ៉ាសិនបាទ block touch បាទវីលេឬក៏មិនវីលេបាទសុំតអធិស្ឋានប៉ះរនាំងឬប៉ះឥឡូវនេះឲ្យហើយបាទកីឡាករខាងស្វាយរៀងគាត់ឲ្យហើយថាបាននេះប៉ះដៃបាទរូបភាពយឺតៗបាទរលត់បាត់ទៅទៀតហើយបាទទូទួបាទមកវិញហើយបងប្អូនអត់អីទេអធិស្ឋានបាទអុករថាបាទចូលត្រ Penrose ឲ្យ Penrose ចេញក្រៅបាត់ហើយបាទពិន្ទុបានទៅខាងស្នងការរាជធានីភ្នំពេញ19 21 19 21បាទសេវាចេញពីកីឡាករអុករដ្ឋាចេញក្រៅអុករដ្ឋាបាទពិន្ទុបានទៅខាងស្វាយរៀង22 19 បាទសេវាចេញពីកីឡាករ Pen Rose សញ្ជាតិអាមេរិកចូលថ្នាក់របស់សុផុនធ្ងន់ធ្ងន់ប៉ះឲ្យឆ្វេងរុនសុកជាចង់ទៅណាមួយគ្រាប់នេះធ្វើឲ្យពិន្ទុខាងស្នងការខេត្តស្វាយរៀងឡើង23នៅសល់តែមួយគ្រាប់ទៀតទេដល់ set point ហើយបាទសូមសម្រាប់បច្ចេកទេសបន្តិចសិនពីខាងស្នងការនគរបាលរាជធានីភ្នំពេញប្រិយមិត្តពុកម៉ែបងប្អូនជាក្នុងឱកាសសម្រាប់នេះដែរក៏សូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មុខនៃកម្មវិធីស្រាបៀរ Ganzberg អបអរសាទរសមិទ្ធផលលំដាប់ពិភពលោករសជាតិលំដាប់ពិភពលោកស្រាបៀរ Ganzberg ឈ្នះមេដាយកម្រិតពិភពលោកឆ្នាំ2026ពី Monde Selection កម្មវិធីដ៏ពិសេសនេះនាំមកជូនដោយ Ganzberg ឆ្ងាញ់លើសពីស្រាបៀរធម្មតាបាទហើយឆ្នាំនេះកាន់តែពិសេសពុកម៉ែបងប្អូនបាទ Ganzberg បាននាំនៅវត្តមានកម្ពុជាតារាចម្រៀងលំដាប់ប្រទេសមកដើម្បីជួបបងប្អូន បានជួបបាទ idol ហើយនឹងបានមើលបាល់ទះផងដែរតារាចម្រៀងនោះគឺលោក G David បាទបន្ទាប់ពីគូនេះទៅបងប្អូននឹងបានស្ដាប់បាទសំនៀងរបស់លោកហើយអញ្ចឹងបងប្អូនយើងបាទកុំភ្លេច share ទាំងអស់គ្នាសេវាចេញពីកីឡាករ Pen Rose ចូលត្រកច័ន្ទវាសនាប៉ះឲ្យឆ្វេងរុនសុកជារុនសុកជាជាប់បាំងមួយគ្រាប់ទៀតហើយ24 set point បានទៅស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងបន្ទាប់ពីរុនសុជាវាយជាប់បាំងរបស់តុលាមួយគ្រាប់មិនមិញអាសង្ឃឹមមាន99.99%ហើយសម្រាប់ស្វាយរៀងក្នុងសិត3នេះយកបានឬមិនបានអាស្រ័យទៅលើសមត្ថភាពបាទ performance នៅលើទីលានឡាពេដូទីបំផុតផ្ដាច់ដោយការលុតសេវាធ្